់ដំបងត្រូវបានគេចាត់ទុកថាជាខេត្តឈានមុខគេលើការងារកសិកម្មគ្រប់ប្រភេទពិសេសការងារដាំដុះដំណាំស្រូវដែលឈានដល់រដូវវស្សាឆ្នាំ2022នេះពោលគឺគិតត្រឹមដើមសប្តាហ៍ទី1នៃខែសីហានេះប្រជាកសិករនៅខេត្តបាត់ដំបងបានសម្រេចលើការងារភ្ជួររាស់ដីសរុបចំនួន221,031 ហិកតាដែលស្មើនឹង 66.44% នៃផែនការប្រចាំឆ្នាំ 32,700 ហិកតាប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបាត់ដំបងលោកឈឹមវជរាបានបញ្ជាក់យ៉ាងដូចនេះថាឆ្នាំនេះខេត្តបាត់ដំបងមានអំណោយផលល្អពីលបាយទឹកភ្លៀងដែលមានភ្លៀងធ្លាក់មករីបាយស្ទើរតែទូទាំងខេត្តបាត់ដំបងតាំងពីមុនដើមរដូវវស្សានេះមកលោកបានបន្តទៀតថាការងារដាំដុះស្រូវមានស្រូវស្រាលស្រូវកណ្ដាលស្រូវធ្ងន់ស្រូវចំការនិងស្រូវឡើងទឹកសរុបទាំងអស់បានចំនួន 22,951 ហិកតាដែលស្មើនឹង 66.41% នៃផែនការប្រចាំឆ្នាំដែលមាន 32,700 ហិកតាលោកលឿនបានឈុំនៅភូមិប្រៃដាច់សង្កាត់បំលក្រុងបាត់ដំបងបានបញ្ជាក់ថាគាត់មានផ្ទៃដីសរុបទាំងអស់ជិត20ហិកតាក្នុងជាដីផ្ទាល់ខ្លួនផងនិងដីជួលគេផងដោយបានដាំដុះស្រូវប្រភេទពូជសែនក្រអូបនិងមានស្រូវធ្ងន់ខ្លះលោកបានបញ្ជាក់ថាក្រុមគ្រួសាររបស់លោកនិងកសិករដទៃទៀតនៅក្នុងភូមិសង្កាត់ជាមួយគ្នាបានងាកមកធ្វើការដាំដុះស្រូវប្រភេទស្រូវប្រាំងស្ទើរតែគ្រប់គ្នាដោយសារតែការធ្វើស្រែប្រាំងគឺអាចធ្វើបានពីរដងក្នុងមួយរដូវដែលខុសពីរដូវវស្សាបានតែម្ដងប៉ុណ្ណោះនៅក្នុងមួយរដូវបញ្ហាមានពីរគឺម្សុតដែលនឹងជីថ្លៃពេលរួចចេញអញ្ចឹងទៅវាមានតកូវមានកៅរុកដើមកៅស៊ីស្លឹកបាញ់ទប់ស្កាត់ខ្លះទៅវាអាចថយដែរសប្ដាហ៍ថ្ងៃវាមើលដល់តែពេលដល់ជុំវាទៅត្រឹមប៉ែតអីវាអត់ទូទាត់រួចជាមួយជីទេជុំគ្នាដល់គ្រប់គ្នាទៅធ្លាក់ថ្លៃវិញបាត់បងនេះសម្បោសុខប្រាំងច្រើនពួកធ្វើភាសាធ្វើបានតែម្ដងទេសុខប្រាំងធ្វើបាន2ដងបើអស់ឱកាសល្អបាន2ដងទៅ3ដងដីរិចរិលទៅណាមួយកសិករធ្វើមិនអាចទៅបានល្អជីប៉ុស្យីដាក់ទៅវាល្អដែរដោយស្រូវខ្ញុំដាក់បានតិចបើរវល់ពេកទៅបាក់បានតិចចំពោះអ្នកស្រីសំផនជាអ្នករស់នៅក្នុងសង្កាត់អូម៉ាលីដែរបានដឹងថាឆ្នាំនេះដោយសារតែជួបនឹងបញ្ហាជីក៏ដូចជាប្រេងឥន្ធនៈឡើងថ្លៃគ្រួសាររបស់គាត់ធ្វើស្រែតែមួយហិកតាប៉ុណ្ណោះទុកសម្រាប់បរិភោគប្រចាំថ្ងៃជាប្រភេទពូជស្រូវស្រងែអ្នកស្រីក៏បានរំលឹកឲ្យដឹងផងដែរថាបច្ចុប្បន្នការធ្វើស្រែមិនសូវប្រើកម្លាំងពលកម្មរបស់មនុស្សឬសត្វពាហនៈនោះទេទាំងការភ្ជួររាស់ស្ទូងនិងច្រូតជាដើមត្រូវប្រើម៉ាស៊ីនទាំងស្រុងដែលធ្វើឲ្យការចំណាយថ្លៃដើមផលិតអស់ច្រើនក្នុងមួយឆ្នាំមួយឆ្នាំប្រសិទ្ធស្រាលចាំប្រុសក្រោយគេយើងប្រុសមុនគេយើងគេច្រូតមុនគេវាអត់មានសិនទេតែឆ្ងាយគេអត់ទៅច្រូតឲ្យយើងទេមហាទីហាត់ទៅគេចេញទៅយើងប្រុសក្រោយគេ
យើងជ្រោតដំណើរគេត្រូវភាសាវាអត់ធាហើយគេធ្វើស្រុកប្រាំងយើងធ្វើស្រុកភាសាទៅយើងវាអត់បានហូបកដៅទៀតត្រូវភាសាយើងអត់ចោះឆ្នាំហើយអត់ទៅចោះជីទេតែយើងជ្រោតក្រោយគេកដៅវាស៊ីគេធ្វើស្រុកប្រាំងទូទៅមានណាធ្វើស្រុកភាសាទៅស្រុកប្រាំងគេបាន2ដងស្រុកភាសាយើងបានតែម្ដងទេស្រុកប្រាំងគេបាន 10,000 ស្រុកខ្លាចយើងបាន 60 ទេជ្រោតត្រូវទេលោកឈឹមបុចរាបានបញ្ជាក់បន្ថែមទៀតថាក្រៅតែពីការដាំដុះដំណាំស្រូវប្រជាកសិករបានដាំដំណាំឧស្សាហកម្មសរុបចំនួន 185,020 ហិកតាស្មើនឹង 77.90% នៃផែនការ 237,490 ហិកតាទន្ទឹមនឹងនេះនៅមានដំណាំហូបផ្លែបន្លែយកស្លឹកបន្លែយកផ្កាបន្លែយកដើមនិងបន្លែមើមសរុបចំនួន 1,193 ហិកតាស្មើនឹង 45.71% នៃផែនការ 2,580 ហិកតាក្រៅពីនេះនៅមានដំណាំឧស្សាហកម្មមានពោតក្រហមដំឡូងមីសណ្ដែកបាយសណ្ដែកសៀងសណ្ដែកដីអំពៅល្ងសរុបបាន 183,827 ហិកតាស្មើនឹង 78.25% នៃផែនការ 234,910 ហិកតាថែមទៀតផងលោកប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបាត់ដំបងបានបញ្ជាក់នឹងការធ្វើរងវិតម្លៃចំពោះការងារបង្កបង្កើនផលស្រូវក៏ដូចជាការដាំដុះនៅដំណាំផ្សេងៗទៀតនៅខេត្តបាត់ដំបងនេះឆ្នាំនេះសង្ឃឹមថាកសិករនឹងមានស្ថានភាពល្អប្រសើរលើផ្នែកសេដ្ឋកិច្ចហើយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទូទៅក៏កាន់តែមានការអភិវឌ្ឍនិងរីកចម្រើនផងដែរ